ជំរាបសួរខ្ញុំបាទបានរដ្ឋា Channel ជួបគ្នាជាមួយនឹងខ្ញុំបាទនៅវីដេអូរៀនភាសាអង់គ្លេសវីដេអូនេះខ្ញុំនឹងចែករំលែកអំពីវេយ្យាករណ៍មួយគឺវេយ្យាករណ៍ទាក់ទងនឹងកាលបច្ចុប្បន្នកាលធម្មតាគឺកាលកណ្ដាលគេតាមវីដេអូមុនផ្នែកវេយ្យាករណ៍អញ្ចឹងកាលយើងមាន3ដែលផ្ដើមចេញពីអតីតបច្ចុប្បន្នហើយនិងអនាគតអញ្ចឹងដោយសារតែយើងត្រូវរៀននៅការកណ្ដាលឲ្យយើងអត់រៀនតាមលំដាប់ពីអតីតមកទេយើងរៀនការកណ្ដាលសិនគឺការបច្ចុប្បន្នកាលដែលភាសាអង់គ្លេសឲ្យឈ្មោះថា present simple គេ present គេក្នុង present ហ្នឹងគឺយើងលើកយកតែមួយចំណុចមួយទៀតគឺ present simple បច្ចុប្បន្នកាលធម្មតាគេអញ្ចឹងក្នុងបច្ចុប្បន្នកាលហ្នឹងវាមានបច្ចុប្បន្នកាលធម្មតាបច្ចុប្បន្នកាលកំពុងបន្តបច្ចុប្បន្នកាលបរិបូរឬអ្នកខ្លះហៅថាបច្ចុប្បន្នកាលសម្បូរនឹងមួយទៀតបច្ចុប្បន្នកាលបរិបូរកំពុងបន្តអញ្ចឹងវាមាន4ប៉ុន្តែយើងសិក្សាមួយគឺបច្ចុប្បន្នកាលធម្មតាសិនអូខេអញ្ចឹងទៅដល់មេរៀនរបស់យើងនេះណាគឺ present simple បច្ចុប្បន្នកាលធម្មតាអូខេជាទូទៅក្នុងមួយបច្ចុប្បន្នកាលឬក៏ក្នុងមួយកាលដូចជា present simple កាលបច្ចុប្បន្នកាលធម្មតាអញ្ចឹងគឺរូបមន្តរបស់វាគឺមានទាំងអស់ចំនួន4អូខេជាទូទៅគេបង្ហាប់បង្រៀន4គេប៉ុន្តែខ្ញុំប្រហែលជាត្រូវបន្ថែមរហូតដល់6ដើម្បីឲ្យអស់តែម្ដងហើយជាទូទៅយើងមាន4ហ្នឹងគឺទី1 positive sorry positive form គឺទម្រង់ស្របឬក៏ប្រយោគស្របទី2 negative form ប្រយោគបដិសេធទី3 question with short answer ទម្រង់ឬក៏ប្រយោគសំណួរជាមួយនឹងចម្លើយឆ្លើយកាត់ទី4question with WH សំណួរជាមួយនឹងពាក្យចោទសួរអញ្ចឹងជាទូទៅគឺគេបង្រៀនតែ4នឹងទេគេបង្ហាញតែ4នឹងទេប៉ុន្តែដោយសារខ្ញុំសង្កេតមើលទៅឃើញវាមានទម្រង់2ពីលើនឹងទៀតអញ្ចឹងខ្ញុំនឹងបន្ថែមទៀតបាន6ប៉ុន្តែយើងវីដេអូនេះយើងតែមួយដំណាក់កាលទេគឺ positive form ទម្រង់ប្រយោគស្របអូខេអញ្ចឹងផ្នែកខាងក្រៅយើងសូមផ្អាកប៉ុណ្្នឹងគាត់ឲ្យដឹងរួចត្រួសថ្ងៃមកបន្តវីដេអូក្រោយយើងនឹងជួបវាអញ្ចឹងយើងផ្ដោតមកលើវីដេអូយើងតែមួយនេះវិញគឺ present simple បច្ចុប្បន្នកាលធម្មតាចំពោះបច្ចុប្បន្នកាលធម្មតារូបមន្តទូទៅរបស់វាណាគឺសម្រាប់ប្រយោគស្របឬក៏ទម្រង់ស្របគឺ subject plus verb 1 plus object subject plus verb 1 plus object អញ្ចឹង subject នេះមានន័យថាប្រធានប្រធានverb 1នេះគេសັບខ្ទង់ទី1ឬក៏ថាគេសັບដើមobject កម្មបទជាទូទៅកម្មបទនេះគឺយើងត្រូវរកប្រធានហើយនឹងរកគេអាសັບឲ្យឃើញសិនបានកម្មបទយើងរកបងនេះងាយស្រួលអូខេអញ្ចឹងខ្ញុំបន្តបំបែកទីតាគឺ subject គេ subject គឺយើងចែកចេញជា2ផ្នែកគេយើងបានសិក្សារីហើយវីដេអូមុនអ្នកដែលអត់បានមើលអាចទៅមើលបន្ថែមទៀតទៅ subject យើងចែកចេញជា2ផ្នែកគឺ subjectយើងមានផ្នែកខាង noun គេ noun អញ្ចឹង noun noun វីដេអូដំបូងគេបំផុតរបស់ខ្ញុំ noun គឺជា name noun នេះជា name អញ្ចឹង name គឺជាពាក្យទាំងឡាយណាដែលសំដៅទៅលើឈ្មោះវត្ថុមនុស្សសត្វរុក្ខជាតិនិងទីកន្លែងដែលភាសាអង់គ្លេស noun is the word that refer to name things people animals plant and places អញ្ចឹងឲ្យតែពាក្យដែលសំដៅទៅលើឈ្មោះវត្ថុមនុស្សសត្វរុក្ខជាតិនិងទីកន្លែងយើង
ឲ្យឈ្មោះថានាមហើយយើងអាចលើកវាយកមកធ្វើជាប្រធានបានហើយគេឈ្មោះតារាអីចុចគេចំពោះខាងសັບជិចនៅផ្នែកខាងនាមនេះឬខាងណៅនេះគឺយើងរាប់មិនអស់ទេគឺមានចំនួនច្រើនមួយផ្នែកទៀតគឺមកក្រុមទីគឺក្រុមសັບជីប្រណោនសັບជីប្រណោនគឺជាមានន័យថាសព្វនាមជាប្រធានសព្វនាមជាប្រធាននឹងគឺវាប្រើវាដើម្បីជំនួសន័យឲ្យនាមដែលជាប្រឲ្យនាមដែលជាប្រធានឲ្យប្រធាននៅផ្នែកខាងនាមនេះអញ្ចឹងយើងមានចំនួន7ដែលយើងយកមកប្រើប្រាស់គេប្រើជាអ្នកទាំងអស់គ្នាច្បាស់ហើយគឺមាន I U V They He She It I U V They He She Itសព្វនាមទាំង7នេះឬក៏សព្វជិច pronoun ទាំង7នេះយើងបានចែកវាជា2ក្រុមទៀតគឺ I okay. អត់ច្បាស់បន្តិចណាគេឃើញណាសម្រាប់ I U V They គេ4នេះណា I U V They នេះយើងត្រូវប្រើជាមួយនឹង verb 1 verb 1និយាយយ៉ាងណានេះបាទចង់និយាយខ្លីនេះទម្រង់វាត្រូវប្រើមួយ verb 1គឺ verb 1សាមញ្ញតែមានធម្មតាអត់មានអ្វីប្លែកទេប៉ុន្តែសម្រាប់ក្រុម2ក្រុមទី2បាទក្រុមទី2គឺក្រុម he she it គេឲ្យឈ្មោះថាបុរសទី3ឯកវចនៈគេក្រុមបុរសទី3ឯកវចនៈនេះគឺ he she it នេះនៅពេលដែល verb 1ប្រើជាមួយវាគេឬនៅពេលដែលយក verb 1មកប្រើជាមួយវាដាច់ខាតគេដាច់ខាតត្រូវតែបន្ថែម s es ឬមួយក៏ is គេខ្ញុំគូរង្វង់ហើយខ្ញុំដាក់សញ្ញាផ្កាយខាងលើបាទសញ្ញាផ្កាយណាគេអញ្ចឹងទម្លាប់អញ្ចឹងកាយខ្ញុំគឺដាច់ខាតសូមបញ្ជាក់ថាដាច់ខាតត្រូវតែប្រើត្រូវតែបន្ថែម s es និង is ហើយនៅពេលដែលប្រើជាមួយបុរសទី3 he see it អញ្ចឹងយើងប្រើតែជាមួយ he see it ទេណាគេជាមួយ iuv day គឺយើងអត់ប្រើទេហើយបញ្ជាក់បន្ថែមទៀតតែនៅក្នុងប្រយោគស្របតែប៉ុណ្ណោះចំពោះប្រយោគសំនួរនឹងបដិសេធយើងមិនបន្ថែម s es is ទេយើងប្រើ verb 1ធម្មតាអូខេអញ្ចឹងចំណុច2នេះខ្ញុំចង់បង្ហាញគឺសម្រាប់ subject គឺវាមានផ្នែក2ផ្នែក verb ក៏ត្រូវមាន2ផ្នែកដែរដែលសារវាជា it កន្លែងខ្ញុំក៏មកខាងក្រោមចេះវិញគឺផ្នែកទី1ប្រើមួយ i u v day ធម្មតាផ្នែកទី2ប្រើជាមួយ he see it បរោះទី3 i វចនៈ he see it ត្រូវបន្ថែម s es ឬក៏ i e s សូមចាំឲ្យច្បាស់សម្រាប់កាលមួយនេះណាយើងឧទាហរណ៍តែម្ដងហើយឧទាហរណ៍ទី1នេះគឺខ្ញុំយកខាង subject pronoun ដែលជាប្រធានមកប្រើ I go គេអញ្ចឹងដោយសារ I ប្រើមួយ verb 1 go go គឺទៅជា verb I go home គេអញ្ចឹងខ្ញុំទៅផ្ទះអញ្ចឹងកម្មបទយើងយកវាមកក្រៅគេ I go ខ្ញុំទៅទៅណាដាក់ទីកន្លែងមកឬក៏ទៅយ៉ាងម៉េចអញ្ចឹង I go home ខ្ញុំទៅផ្ទះអញ្ចឹង go ធម្មតាសាមញ្ញឧទាហរណ៍ទី2ខ្ញុំលើកយកខាងsubject pronoun នេះដដែលក៏ប៉ុន្តែយកក្រុម2គឺក្រុម he see it ក្រុមបុរសទី3ឯកវចនៈខ្ញុំដាក់ he got goes អូខេ go ពាក្យដើម go នៅលើនេះទេគឺ go អូខេដែលមាននេះទេ es ទេប៉ុន្តែនៅពេលដែលវាប្រើមួយបុរសទី3 he see it បែបនេះយើងបន្ថែម es ទៅជា he goes home got ទៅទីហេតុការបញ្ចេញចំណេះយើងបន្ថែមច្រើន goes អូខេgotទៅទៀតឧទាហរណ៍ទី3ខ្ញុំលើកយកក្រុមខាងណៅវិញម្ដងឃើញណាគឺក្រុមខាងណៅតារាឈ្មោះតារាតារា goes home ឃើញតារា goes home តារាក៏
go គេ go ដែលប្រើជាមួយតារាក៏ត្រូវថែម es ដែរមូលហេតុដោយសារតែតារាជាមនុស្សប្រុសឬក៏អាចថាមនុស្សស្រីក៏មានឈ្មោះបែបហ្នឹងប៉ុន្តែអ្វីសំខាន់គាត់ជាមនុស្សតែម្នាក់តារាឈ្មោះសំដៅទៅលើឈ្មោះម្នាក់តារាអញ្ចឹងបើសិនយើងជំនួសប្រសិនបើប្រុសយើងជំនួសឲ្យគាត់គឺ he តែបើស្រីជំនួសឲ្យ she ថានាងអញ្ចឹងឃើញទេជំនួសពីរតង់ she ត្រូវប្រើ be verb i verb 1ដែលមានបន្ថែមបន្ថែម s es និង is ដោយសារពាក្យថា go ទម្រង់ត្រូវបន្ថែម es អញ្ចឹងយើងបន្ថែម es dara goes home តារាទៅផ្ទះអញ្ចឹងកន្លែងនេះយើងត្រូវគិតរហូតដល់ទៅពីរតង់សម្រាប់ប្រសិនបើយើងប្រើខាងក្រុមប្រធានដែលជា noun ឬក៏ name យើងត្រូវគិតចំនួន2តង់ for dara and dari គេកន្លែងនេះខ្ញុំលុបចោលខុសហើយ dara and dari go home okay ណា home អញ្ចឹង dara and dari go home dara ហើយនិង dari ទៅផ្ទះគេ go ណាគេសັບនៅទីនេះណាអញ្ចឹងមុខ go មាន dari មាន and មាន dara ប៉ប៉ិន3ពាក្យនេះណា dara and dari ថ្នាក់ទូនាទីនៅក្នុងរូបមន្តគឺជា subject គេអញ្ចឹងតារាហើយនឹងតារីប្រមាណនេះហើយបាទគឺចំនួន2នាក់តារាហើយនឹងតារីគឺគាត់មានគ្នាចំនួន2នាក់អញ្ចឹងយើងត្រូវចំនួនខាង subject pronoun យើងត្រូវប្រើចំនួន subject pronoun គឺចំនួនដោយនៃមនុស្ស2នាក់គឺ they ពួកគេខ្ញុំមិនអាចទេអ្នកក៏មិនត្រូវពួកយើងឯងពួកយើងអាចត្រូវប៉ុន្តែដោយសារមិនមែនយើងចូលរួមអញ្ចឹងអត់អាចប្រើទេមិនសារមួយទេគឺដីពួកគេបាទអញ្ចឹងតារាហើយនឹងដារី go home តារាហើយនឹងដារីទៅផ្ទះគេបើមិនជាយើងត្រូវសេះប្រយោគតទៀតយើងអាចដាក់ថាតារា and dari by the book គេទិញទៅហើយទេគឺយើងប្រើចំនួនដោយប្រធានដីតែម្ដងដី by the book នឹងសម្រាប់យើងចង់សេះប្រយោគតទៀតអូខេចំពោះ object គឺខ្ញុំអត់មានការបែងចែកទេដោយសារវាមានភាពសាន់ញ៉ាំច្រើនអញ្ចឹងយើងទុកវាអ្វីដែលខ្ញុំចង់បញ្ជាក់ថា object គេឬមួយក៏កម្មវត្តនេះគឺយើងនឹងរកវាឃើញបន្ទាប់ពីយើងរកប្រធានហើយនឹង verb 1ឬក៏ verb នេះឃើញអញ្ចឹងនៅក្នុងវីដេអូមួយនេះទាក់ទងនឹង present simple បច្ចុប្បន្នកាលធម្មតាគេទម្រង់ម៉ាំងទី1ទម្រង់ប្រយោគស្របគឺអ្វីដែលខ្ញុំចង់ឲ្យផ្ដោតសំខាន់ជាងគេបំផុតណាអ្នកនរណាទី1ត្រូវទន្ទិញរូបមន្តឲ្យចាំទី2ត្រូវចំណាំថាប្រយោគស្របនេះគឺនៅក្នុងការនេះណាប្រយោគស្របនេះ verb 1គឺត្រូវមានការបន្ថែម s es ឬ is នៅពេលដែលប្រើជាមួយបុរសទី3 he see it ប្រសិនបើប្រើជាមួយ are you with they verb 1គឺធម្មតាមិនបន្ថែមអ្វីទេអូខេហើយបន្ថែមពីលើនឹងទៀតណាត្រូវចាំថាការបន្ថែម s es ឬ is ដែលប្រើជាមួយបុរសទី3 he see it នេះប្រើតែក្នុងប្រយោគស្របហើយនៅក្នុងកាលបច្ចុប្បន្នកាលធម្មតាទេអញ្ចឹងអ្នកនរត្រូវបែងចែកឲ្យដាច់ដាច់ណាថាកាលអីប្រយោគនឹងប្រយោគអ្វីហើយបរោះដែលកែសັບដែលត្រូវប្រើជាមួយបរោះហ្នឹងគឺយើងត្រូវធ្វើយ៉ាងម៉េចទៅលើកាលទាំងអស់ហ្នឹងអូខេអូខេអញ្ចឹងជាមួយនឹងវីដេអូក្រោយណាវិជ្ជករក្រោយគឺខ្ញុំត្រូវបង្ហាញពីរបៀបនៃការបន្ថែម es និង is ម្ដងថាតើយើងបន្ថែម s នៅពេលណានៅពេលជួបរស់ទី3 see នឹងយើងបន្ថែម es នៅពេលណានៅពេលជួបរស់ទី3 see នឹងយើងបន្ថែម is នៅពេលណានៅពេលដែលជួបរស់ទី3 see នឹងអូខេអញ្ចឹងការបន្ថែម es និង is នេះមិនមែនចេះតែបន្ថែមណាឲ្យតែឃើញហ
គេអាចប្រើមួយហ៊ីសអ៊ីតហើយថែម S គេដាក់ S ទៅហូចង់ថែម I S ដាក់ ES ស្រេចតែចិត្តទេគឺគេមាន rule គេ rule មានច្បាប់គេក្បួនច្បាប់គេត្រឹមត្រូវអញ្ចឹងឲ្យយើងដើរតាមប្រសិនបើមិនដើរតាមគឺអ្នកនឹងមានបញ្ហាគឺខុសអញ្ចឹងវាអត់ខុសអីពីច្បាប់យើងប្រើប្រាស់បច្ចុប្បន្នឯងឧទាហរណ៍យើងលើកច្បាប់ខ្មែរមួយគឺច្បាប់ចរាចរណ៍ផ្លូវគោកអញ្ចឹងច្បាប់ក៏បានចែងថាមនុស្សជិះម៉ូតូឬក៏បើកបរម៉ូតូដាច់ខាតត្រូវពាក់មួកសុវត្ថិភាពអញ្ចឹងប្រសិនបើយើងមិនពាក់មួកសុវត្ថិភាពអញ្ចឹងមិនដែរបាទគ្មានណាថាអីទេទៅក៏ប៉ុន្តែប្រសិនបើជួបនឹងប៉ូលីសយើងនឹងខុសច្បាប់គេខុសច្បាប់គេនឹងចាប់ដូចគ្នាយើងសរសេរយូបង្កើតប្រយោគមិនចង់ verb 1ជួប easy it មិនចង់ time ss ក៏មិនអីបាទអត់បញ្ហាប៉ុន្តែប្រសិនបើជួបអ្នកដែលចេះឬក៏ជួបអ្នកដែលគេដឹងឬជួបលោកគ្រូលោកគ្រូក៏ឲ្យធ្វើលំហាត់គាត់ឃើញអញ្ចឹងគឺខុសហើយអញ្ចឹងមានថានឹងជាកំហុសមួយហើយនៅពេលដែលយើងជួបតែគេចេះដឹងអូខេយើងអត្ថប្រយោជន៍នៃវេជ្ជកគឺយើងប្រើវាសម្រាប់ការសរសេរគឺត្រឹមត្រូវហើយការនិយាយក៏ត្រឹមត្រូវបានល្អដែរណាអូខេជាមួយនឹងវីដេអូមួយនេះបាទអូខេច្រើនទីហើយអញ្ចឹងវេជ្ជករៀងយូរបន្តិចណា10នាទីជាងខ្ញុំមកកាត់តែមកប្លង់មកនេះអូខេសូមមើលបើមានចម្ងល់ណាបើសិនមកមានចម្ងល់ហ្នឹងគឺសូមអាចខមមិននៅខាងក្រៅបន្ថែមទៀតហើយក៏សូមអភិតផងបើសិនមកមានកំហុសខុសឆ្គងដោយប្រការណាមួយអូខេសូមជួយ Subscribe និង Share ដើម្បីចែករំលែកចំណេះដឹងនេះទាំងអស់គ្នាហើយជួយខមមិនដើម្បីកែស្ថានភាពផងបើសិនជាឃើញមានកំហុសខុសឆ្គងអរគុណជោគជ័យជាមួយនឹងការសិក្សា